ិស្សានុសិស្សដែលទើបប្រឡងបញ្ចប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបានគិតហើយឬនៅថាចង់បន្តការសិក្សាថ្នាក់ឧត្តមសិក្សាឬក៏ចង់រៀនជំនាញបច្ចេកទេសក្រោយដឹងលទ្ធផលប្រឡងនៅថ្ងៃនេះសប្បាយសូមលើកយកគុណសម្បត្តិមួយចំនួនរបស់អ្នកជំនាញបច្ចេកទេសមកបង្ហាញដល់អ្នកទាំងអស់គ្នាចំណុចសំខាន់នៃជំនាញបច្ចេកទេសនោះគឺរៀនរយៈពេលខ្លីជាងរៀនបន្តនៅថ្នាក់ឧត្តមសិក្សាតែអាចរកចំណូលប្រចាំខែបានខ្ពស់មិនចាញ់អ្នករៀនបន្តថ្នាក់បរិញ្ញាបត្រនោះដែរនាយកសាលាមជ្ឈមសិក្សាបច្ចេកទេស CVC លោកសឹមសារិនបានមានប្រសាសន៍ថាជំនាញបច្ចេកទេសសិស្សចំណាយពេលខ្លីពោលគឺពី2ឆ្នាំឬតិចជាងនេះសិស្សអាចរកការងារបានធ្វើនិងសម្បូរទីផ្សារថែមទៀតផងនៅសាលាគូរៀនតែ2ឆ្នាំដោយសារសាលាយើងសាលាមជ្ឈមបច្ចេកទេសខុសពីនៅមហាវិទ្យាល័យគេរៀន4 5ឆ្នាំប៉ុន្តែនៅសាលាខាងមហាវិទ្យាល័យគេមានគេហៅថាជំនាញខុសខុសគ្នាតែនៅសាលានេះ technical college ពាក្យ technical គឺយើងទៅធ្វើផ្ទាល់តែម្ដងណាគេចង់និយាយថារៀនហើយយើងទៅធ្វើផ្ទាល់អនុវត្តផ្ទាល់ច្រើននៅក្នុងបច្ចេកទេសគឺយើងអត់មាននិយាយពីទ្រឹស្ដីច្រើនទេក្នុងនេះគឺយើងមិនមែនជាអ្នករៀនផលិតទេគឺយើងរៀនជួសជុលបាទអញ្ចឹងផ្ដោតធំជាងគេគឺយើងរៀនហើយយើងអាចមានសមត្ថភាពគ្រប់គ្រាន់ដើម្បីទៅជួសជុលគ្រឿងយន្តគ្រឿងចក្រនិងរថយន្តរបស់យើងគឺយើងគេហៅថាខុសគ្នាដោយសារតែឆាប់បានប្រាក់ចំណូលនិយាយរួមឆាប់បានប្រាក់ចំណូលភ្លាមៗដោយសារតាមរយៈជំនាញឯកទេសរបស់យើងដែលយើងរៀនហើយលោកលើកឡើងជាឧទាហរណ៍ថាសាលារបស់លោកបានបណ្ដុះបណ្ដាលសិស្សលើជំនាញជួសជុលរថយន្តនិងគ្រឿងចក្រកសិកម្មដែលសិស្សជាប់ឬធ្លាក់បាក់ឌុបអាចរៀនតែរយៈពេល2ឆ្នាំអាចចេញធ្វើការឬបើកអាជីវកម្មខ្លួនឯងក៏បាននិយាយរួមទៅយើងវឹកវឿនរបៀបដែលខ្ញុំបានជម្រាបជូននេះគឺយើងមើលជប៉ុនគេរកស៊ីជឿនលឿនដោយសារអីធំបំផុតគឺគេមានហៅថាសិលធម៌ណាសិលធម៌ soft skill យើងអប់រំ soft skill ណាធំគឺយើងចេះគោរពគេយើងទទួលភ្ញៀវយើងរាក់ទាក់យើងចេះទុកដាក់យើងអត់មានបាត់បង់របស់គេហើយយើងខំប្រឹងប្រែងធ្វើការនិយាយរូបអប់រំតាមនឹងហើយក្នុងនោះជប៉ុនក៏ជួយសហការគ្នាគឺដើម្បីយើងផ្ដល់នៅគេហៅថា soft skill ជូនបងប្អូនដែលមករៀនទីនេះដូចជាយើងមានសិលធម៌យើងមានបច្ចេកទេសបានជាទៅកាន់ការងារល្អហ្នឹងបានប្រាក់ចំណូលខ្ពស់កញ្ញាវ៉ាសៃរតមកពីខេត្តព្រៃវែងកំពុងរៀនឆ្នាំទី1ជំនាញបច្ចេកទេសរថយន្តនេះមានប្រសាសន៍ថាកញ្ញាមើលឃើញថាជំនាញវិជ្ជាជីវៈចំណាយរយៈពេលខ្លីជាងរៀននៅថ្នាក់បរិញ្ញាបត្រហើយថែមទាំងអាចរកចំណូលបានខ្ពស់គួរសមកញ្ញាបានដឹងទៀតថាដោយសារតែជំនាញនេះមិនសូវមានសិស្សស្រីចូលសិក្សាច្រើនកញ្ញាគិតថាទីផ្សារសម្រាប់កញ្ញាក៏មានកាន់តែច្រើនផងដែរផ្សារការងារខាងនឹងវាសបោហើយប្រទេសកម្ពុជាយើងឥឡូវរីកចម្រើនផ្នែកខាងគ្រឿងចក្រទាំងបងគ្រឿងយន្តអឺជាជនភាគច្រើនគឺប្រើនៅគ្រឿងយន្តច្រើនអញ្ចឹងខ្ញុំសម្លឹងទៅទីនៅខាងផ្នែកគ្រឿងយន្តនេះគឺមិនសូវមានខាងនារីមករៀនអញ្ចឹងបងភាគច្រើនគឺផ្ដោតតែប្រុសប្រុសពេលអញ្ចឹងខ្ញុំមើលទៅអត់សូវមានខាងស្រីស្រីមករៀនអញ្ចឹងខ្ញុំគិតថាបើសិនជាខ្ញុំមករៀនអាទីផ្សារការងារខាងផ្នែកនារីរៀនក៏វាអាចមានច្រើនដែរបងសាលា CVC នេះមានផ្ដល់អាហារូបករណ៍ដល់សិស្សដែលជាប់ឬធ្លាក់បាក់ឌុបចន្លោះពី60ទៅ70នាក់ក្នុងមួយឆ្នាំមួយឆ្នាំដោយផ្ដោតសំខាន់លើសិស្សក្រីក្រគឺយើងទទួលប្អូនរៀនអត់បង់ថ្លៃណាប្អូនអត់លុយហើយប្អូនទៅប្រើរយៈពេលខ្លីហើយប្អូនអាចងាយការងារធ្វើបានឆាប់ហើយមានប្រាក់ចំណូលខ្ពស់ការសិក្សាស្រាវជ្រាវមួយរបស់ទីភ្នាក់ងារជាតិមុខរបរចេញផ្សាយកាលពីឆ្នាំ2014បង្ហាញថាកាលពីឆ្នាំ2013អ្នកសិក្សាត្រឹមថ្នាក់បរិញ្ញាបត្ររងឡើងមាន 54% សិក្សាមុខវិជ្ជាវិទ្យាសាស្ត្រសង្គមច្បាប់និងពាណិជ្ជកម្មជាដើមនិង 10.2% សិក្សាលើផ្នែកមនុស្សសាស្ត្រនិងសិល្បៈដោយឡែកអ្នកសិក្សាលើផ្នែកវិទ្យាសាស្ត្រមាន 8.7% លើជំនាញវិស្វកម្មនិងឧស្សាហកម្មមានចំនួន 6% ចំណែកជំនាញកសិកម្មមាន 4.2% ក្នុងរបាយការណ៍បញ្ជាក់ថាមុខវិជ្ជាជំនាញដែលសំខាន់សម្រាប់អភិវឌ្ឍសេដ្ឋកិច្ចនិងឧស្សាហកម្មនៅកម្ពុជាដូចជាកសិកម្មវិស្វកម្មវិទ្យាសាស្ត្រនិងទេសចរជាដើមនោះមិនសូវមានអ្នកចាប់អារម្មណ៍សិក្សានោះទេនឹងចាបើអញ្ចឹងទៅថាខ្ញុំគេអញ្ចឹងថាមីងនឹងមករកតម្រៃខ្លួនយើងគេយើងនៅតែមានកំ pl ែងសម្រាប់ឲ្យរៀនចាមានដល់មួយអូខេចង់ស្គាល់ខ្ញុំអត់
បើចង់ស្គាល់ចូលរួមលេងជាមួយនឹងមានខ្ញុំទាំងអស់គ្នាណា